សួស្តីបងប្អូនថ្នាក់ទី12នេះគឺជាវិញ្ញាសាគណិតជាថ្នាក់ទី12ប្លង់សញ្ញាបត្រមជ្ឈុំសិក្សាទុតិយភូមិសម័យប្លង់23បាទថ្នាក់វិទ្យាសាស្ត្រនឹងឥឡូវយើងទៅដល់លំហាត់ទី3បាទសម្រាប់វិញ្ញាសាបាទដល់ 2018 នេះគឺតកតងជាមួយនឹងបាទចំនួនកំ្លេចបាទមេរៀនចំនួនកំ្លេចហ្នឹងគឺចេញដល់បាទទេ លំហាត់ទី3នេះគឺបានដល់5ពិន្ទុគេមានចំនួនកំ្លេចសិតអងបាទគឺស្មើ3បូក3អ៊ីឬទី2នេះ3សិតដឺគឺឬទី2នេះ3បូកអ៊ីកគណនាសិតអងគុណសិតដឺនិងសិតអងចែកសិតដឺខសរសេរសិតអងគុណសិតដឺនិងសិត អងលើសិតដឺលើជាក្រេជាទម្រង់ត្រីកោណមាត្រកោសរសេរសិតអងលើសិតដឺស្វ័យគុណ3នឹងជាទម្រង់ពេជ្រកណិតអញ្ចឹងឥឡូវយើងចាប់ដើមបាទកគណនាសិតអងគុណសិតដឺហើយនឹងសិតអងចែកសិតដឺសិតអងគុណសិតដឺនេះសិតអងមិនជើងនេះសិតដឺអញ្ចឹងយើងគុណពលាធម្មតាមកបាទយើងអាចប្រើទំនាក់ទំនងនេះ A + B កតាសេបូកដេបងប្រើលក្ខណៈនេះមកគឺយើងបានឲ្យគេអាសេបូកជាមួយនឹងអាដេបាទបេសេបូកជាមួយនឹងបេដេខ្លែងនេះគឺខ្ញុំប្រើលក្ខណៈគុណធម្មតាបាទអញ្ចឹងយើងគុណនេះមកបាទ3គុណជាមួយនឹងរឹស3នេះគឺយើងបាន3រឹស3 3គុណអាយបាន3អាយឬក៏3អ៊ីណាបាទអានេះយើងគុណមកយើងបានឲ្យគេបាទ3គុណនឹង បាទអានេះឬ3គុណឬ3 3បាន3 3បាទ3បីដង9 9អាយដល់ពេលអានេះបាទមួយអានេះគឺយើងបាន3ឬទី2នៃ3អាយក្រេបាទបន្ទាប់មកយើងបាទបាននេះគេខ្លែងនេះអាយក្រេទៅជាដកណាបាទអញ្ចឹងអានេះមួយនេះអស់នៅសល់12 12អាយសិតអងចែកសិតដឺ បាទចែកសិតបាទចែកចំនួនកំ្លេចគឺយើងគុណកំសោមឆ្លាស់វនវាណាទីថាយើងមានអាបូកបេអ៊ីយើងប្រើកំ្លេចឆ្លាស់ក៏បានដែរអញ្ចឹងអ្វីដែលយើងត្រូវគុណគឺ A + B E ឬក៏ BI បាទអញ្ចឹងអ្វីដែលយើងត្រូវថែមគឺនេះនៅពេលយើងបន្ថែមខំប៉ុណ្ណឹងថែមលើប៉ុណ្ណឹងដែរណាបាទយើងគុណពលាធម្មតាមកហើយអាខោមចូលរូបមកនេះគេអាខោមនៅពេលបងមាន A + B កតា A + B យើងបានឯកេបានអាក្រេដកបេក្រេណាគឺអាក្រេដកបេក្រេបាទបងប្អូនទូទាត់ខាងលើមកបាទខាងលើគឺយើងបានបាទនេះគុណពលាធម្មតាណាគុណមកគឺយើងបាន3ឬ3គុណនេះបានដក3អ៊ីគុណនេះបាន9អ៊ីបាទគុណនេះបាន3អ៊ីដក3អ៊ីណាបានដក3អ៊ីបាទ ឬ3 3អ៊ីក្រេបាទអ៊ីក្រេស្មើដល់ក្លែងបូកវិញបាទអញ្ចឹងយើងបានប្រប៉ុណ្ណេះនេះគឺទាជាទម្រង់ពេជ្រកណិតបន្ទាខសរសេរសិតអងគុណសិតដឺជាទម្រង់និងសិតអងលើសិតដឺនឹងជាទម្រង់ត្រីកោណមាត្រអញ្ចឹងសិតអងលើសិតដឺបងយើងគឺស្មើប៉ុណ្ណឹងជាងទាញ12ជាកតាមកមុំដែលមានកោសកោសតែតាស្មើ0ហើយនឹងសិននេះ បាទតែតាស្មើ1អញ្ចឹងមុំហ្នឹងគឺស្មើឯគេបាទគឺផៃលើ2ណាបាទអញ្ចឹងយើងបានដល់2កតាកោផៃលើ2បូក is នេះផៃលើ2បាទដល់ពេលនេះអានេះគឺបាទគេឲ្យសេជាទម្រង់ត្រីកោណមាត្រអញ្ចឹងយើងអាចបាទប្រើលក្ខណៈ1យើងទាញរឹស3ជាកតាណាមានន័យថាកន្លែងហ្នឹងពលមាន3ឬ3លើ2បូកជាមួយនឹង3លើ2អាយនេះលើជាក្រេ បាទខ្ញុំទាញ3យកតាមកនៅសល់អីគេឬ3ឬ2បូកជាមួយនឹងលើ2បាទលើកជាក្រេអញ្ចឹងបានយើងចេញអីគេបាទចេញអានេះមកណាហើយបន្ទាប់មកយើងពិនិត្យមុំណាដែលមានកោសស្មើផៃលើ3តេតាគឺស្មើនឹងឬ3លើ2សំទោសឬ3លើ2ហើយសិននេះតេតាស្មើកន្លះ បាទពីលក្ខខណ្ឌហ្នឹងគឺអីគេដែលស្មើវាមុំនៅកន្លងទី1អញ្ចឹងបងប្អូនចាំថាមុំហ្នឹងគឺស្មើបាទផៃលើ6មុំ30ណាបាទអញ្ចឹងយើងជួសមកហើយយើងប្រើដមបាទរូបមុនដមយើងគឺទាថាសិតស្មើនឹងកោស
Delta bột cho mình y xin đi. Và delta bôn dơ sật xoay con ấn cứ mà ý kế. Và cứ dương mà có ấn delta bột cho mình y xin đi. Và ấn delta bàn chân lại nhé. Vì thẻ chọc nữa. Và thẻ chọc của tao mới dương xùm đùa chào. Bàn chân sật on lơ sật đơ lực chì kể nó có phần năng. Tập bê sật xoay con bày bà cố sơ xe sật. Mùi lơ sật vì xoay con bày chứ tùm rung bệnh kinh nịch. Phở đức khi mình đáy bọn ai tiên bày chứ kịch tá. Bà dương phà lạc kinh nạc bà tòm mối dương pra đồng mồ. Bàn chân tập bê anh đi bà dương thị lạc cho mối dương xùm rùa nó. Bà phai lơ bà phí bà phai lơ ý xin ít phai lơ phí đáy. Bà đưa xa cái áo dô xe chia tùm rung bà bệnh kinh nét nhìn chẳng bọn chùa mất cô. Anh ấy cứ xôn. Bà xin ấy cứ mùi nhìn chẳng nguyên nào xóa. Bà xôn bộ mập phê phòng mùi ai. Bà ốc con chung bố ca tốt xin nào biết ổn này.